នុប្រធានដៃអាមេរិកបដិញ្ញាបង្កើនផលិតកម្មរបស់អាមេរិកដើម្បីប្រជែងជាមួយចិនអនុប្រធានដៃអាមេរិកលោកស្រីកាមឡាហារីសបានបង្ហាញពីផែនការសេដ្ឋកិច្ចរបស់លោកស្រីក្នុងយុទ្ធនាការបោះឆ្នោតមួយកាលពីថ្ងៃពុធថាលោកស្រីនឹងបង្កើនផលិតកម្មក្នុងស្រុកតាមរយៈការផ្តល់ការលើកទឹកចិត្តសម្រាប់សហគ្រិនភាពដើម្បីប្រកួតប្រជែងជាមួយនឹងមហាជននេះខ្ញុំតាមការចុះផ្សាយរបស់សាមៀននីកេអេស៊ីតទៅនេះក្រុមការងារលំអិតនឹងនេះដូចតទៅលោកស្រី Harris បានថ្លែងក្នុងសន្ទរកថានៅក្នុងក្លឹបសេដ្ឋកិច្ចក្រុង Pittsburgh នៅរដ្ឋ Pennsylvania កាលពីថ្ងៃពុធថាការនាំមុខគេខាងឧស្សាហកម្មនៅក្នុងពិភពលោកនាពេលអនាគតនិងការធ្វើឲ្យច្បាស់ថាអាមេរិកបានប្រជែងឈ្នះចិននៅសតវត្សទី21នេះគឺជាគោលដៅនិងជាសសរស្តម្ភដ៏សំខាន់សម្រាប់សហរដ្ឋអាមេរិកដើម្បីសម្រេចបានសសរស្តម្ភទាំងនេះលោកស្រី Harris បានសន្យាថាអាមេរិកនឹងវិនិយោគលើវិស័យមួយចំនួនដូចជាជីវផលិតកម្មបញ្ញាសិប្បនិម្មិតប្រព័ន្ធកុំព្យូទ័រអាគុយឬថ្មរថយន្តអគ្គិសនីនិងបន្ទះឈីបហើយលោកស្រីក៏បានសន្យាដែរថានឹងលើកទឹកចិត្តពន្ធលើការផលិតផ្សេងទៀតនិងការបង្កើនទ្វេដងនៅកម្មសិក្សាក្នុងអាណត្តិដំបូងរបស់លោកស្រីលោកស្រី Harris ក៏បានបដិញ្ញាចិត្តនឹងបន្តរត់បន្តឹងទៅលើប្រទេសចិនដោយដែលរដ្ឋាភិបាលលោក Joe Biden ប្រធានាធិបតីអាមេរិកធ្លាប់បានអនុវត្តកន្លងមកព្រោះថាប្រទេសចិនមិនមែនកំពុងធ្វើដំណើរយឺតៗនោះទេដូច្នេះហើយប្រសិនបើចង់ប្រកួតឈ្នះចិនអាមេរិកត្រូវតែបន្តដាក់ការរឹតបន្តឹងលើប្រទេសនេះថែមទៀតលោកស្រីបាននិយាយថាលោកស្រីនឹងមិនស្ទាក់ស្ទើរឡើយក្នុងការចាត់វិធានការរហ័សនិងខ្លាំងក្លានៅពេលប្រទេសចិនធ្វើឲ្យខូចច្បាប់ទម្លាប់ដែលប៉ះពាល់ដល់កម្មករសហគមន៍និងក្រុមហ៊ុនរបស់អាមេរិកស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយ